ចេញផ្កាយនេះខុសគេតែឯងបាទក្នុងចំណោមប្រហែលអឺ6ដើមបាទគេដាំបាន2ឆ្នាំផ្កាអានេះ10ឆ្នាំប្រហែលខែទៅមិនឃើញចេញចិត្តពីចិត្តចិត្ត10ឆ្នាំជាងហើយមើលទៅមិនឃើញចេញផ្កាហើយដើមវាធំទៀតបាទធំជាងគេជាងឯងទៀតនេះអោបមកជុំណាបាទហើយទៅមើលអាអាមួយនោះទូចញីបឯងផ្កាដាំបាន2ឆ្នាំផ្កានេះចាប់ដើមចេញហើយគេហៅដើមរាំងភ្នំបាទអឺបាទដើមរាំងភ្នំឬក៏ជលព្រឹកណាដែលប្រភពឥណ្ឌាបាទហើយដើមថ្នាំក៏ជាផ្កាវានេះក៏ជាឱសថដែរបាទហើយមើលនេះមើលនេះឃើញដើមតូចឯនេះដាំប្រហែលគ្នាបាទប៉ុន្តែនោះធំតែខ្លួនជាតមុងអត់ផ្កាអញ្ចឹងមិនថាដើមរុក្ខជាតិមិនថាតែដើមឲ្យតែឲ្យតែថាដើមយកផ្កាហើយនឹងយកផ្លែគឺគេមិនសូវឲ្យវាផ្ដល់ស្លឹកច្រើនជាងផ្កាឬក៏ផ្លែទេបាទដូច្នេះហើយវាមិនអាចផ្លែបានទេអញ្ចឹងធម្មតាធម្មជាតិតែប៉ុណ្្នឹងបាទតែល្អតែស្លឹកល្អដើមពេកក៏មិនល្អមើលដែរមិនល្អស៊ីដែរបាទមើលអានេះទូចញៀបផ្កាបាត់ហើយនេះផ្លែទៀតបាទរាំងភ្នំ។